ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយរដូវកាលនេះគឺជារដូវកាលសាប៊ូនលក់បន្លែអញ្ចឹងណាចាអញ្ចឹងហើយយើងមិនរំលងទេមុខម្ហូបមួយមុខនេះជាមុខម្ហូបដែលឆ្ងាញ់ពិសាមែនតែនចាគឺប្រហុកអាំងលើជ្រុញនឹងឯងចាជាពិសេសគឺរដូវកាលកសាំងហ្នឹងគឺត្រូវម៉ក់តែម្ដងនេះខ្ញុំចង់សួរបងប្អូនថាតើរបៀបនៃការចាធ្វើប្រហុកអាំងជ្រុញរបស់នេះខ្ញុំហ្នឹងដោយបងប្អូនដែរឬអត់អញ្ចឹងបើដូចមិនដូចអីជួយខមមិនខាងក្រោមផងណាចាហ្នឹងហើយនេះខ្ញុំនេះប្រហុកដែលនេះខ្ញុំធ្វើខ្លួនឯងនេះខ្ញុំថតវីដេអូជូនបងប្អូនទស្សនាហ៎ចាឥឡូវបានហើយបងប្អូនអើយបានញ៉ាំហើយនិយាយពីក្លិនឈ្ងុយឈ្ងុយមែនតែនចាហើយឆ្នាំក្រោយហ្នឹងនេះខ្ញុំនឹងធ្វើទុកខ្លួនឯងញ៉ាំនឹងប្រហែលជា10គីឡូអីហើយមើលទៅអូចាអើយនិយាយពីក្លិនប្រហុកវិញឈ្ងុយបងប្អូនខុសពីយើងទិញគេឆ្ងាយអញ្ចឹងពេលដែលយើងឆ្កឹះប្រហុកចេញពីគីឡូពីអីហើយរួយរាល់អញ្ចឹងយើងមកដំខ្ទឹមច្រាំខ្ទឹមមកចាខ្ទឹមយើងមានខ្ទឹមសខ្ទឹមក្រហមណាបងប្អូនច្រាំវារៀងល្អិតល្អិតអើដូចគ្នាចឹងមកចាកុំចាំបាច់ថាអើតូចធំអាស្រ័យលើខ្ទឹមក្រហមខ្ទឹមសអីទេច្រាំវារៀងល្អិតល្អិតចឹងមកចាបន្ទាប់ពីច្រាំវារួយរាល់ហើយយើងយកវាទុកបន្លែសិនមកយើងមកហាន់សាច់ជ្រូកយ៉ាងក្នុងនេះនេះខ្ញុំដាក់សាច់ជ្រូកសុទ្ធណាបងប្អូនបើសិនបងប្អូនចង់ដាក់សាច់បីជាន់ក៏អូខេដែរតែទាមទារច្រាំវាឲ្យចាឲ្យល្អិតណាបងប្អូនមិនអញ្ចឹងទេពេលយើងទៅអាំងជ្រុញហ្នឹងគឺវាអាចនឹងជ្រុះហើយចាបើយើងអាំងរឿងធំធំមកចាអញ្ចឹងពេលចាំសាច់ហើយនេះខ្ញុំមិនចាំប្រហុកប្រហុកនេះខ្ញុំមិនបាក់ចាំព្រោះឫសនេះខ្ញុំបុកឲ្យអញ្ចឹងទៅហើយឆ្អឹងវាបាត់ខ្លះហើយចាបន្ទាប់ពីចាំវារឿងមកបន្តិចហើយយើងយកដាក់ប៊ីចេងដាក់ស្ករមកតាមចំណង់ចំណូលចិត្តចាអញ្ចឹងពេលដែលយើងកំពុងចាំចាំចាំនឹងចាំវាឲ្យម៉ត់ណាបងប្អូនហើយយើងយកម្ទេសមកដាក់មកបងប្អូនជួយចិត្តហិលខ្លាំងដាក់ហិលខ្លាំងទៅនេះខ្ញុំដាក់យកសម្រស់ឲ្យបងប្អូនអើយព្រោះនេះខ្ញុំអត់ញ៉ាំហិលទេឥឡូវហ៎និយាយទៅសម្រាប់ម្ទេសចង់ជួយចិត្តទេបើប្រហុកដាក់ម្ទេសខាងច្រើនតែឆ្ងាញ់ចាអញ្ចឹងពេលដែលយើងចាប់ផ្ដើមច្រាំម្ទេសអីរួយរាល់ហើយយើងចាប់ផ្ដើមយកចាជាមួយនឹងខ្ទឹមក្រហមខ្ទឹមសហើយច្រាំខ្ទឹមក្រហមខ្ទឹមសរួចហើយយើងក្រប់កសាំងមកអីក្រប់កសាំងកសាំងយើងមកដាក់ហើយច្រាំវារួចចាំយើងដាក់សាច់ជ្រូកណាបងប្អូនចាស្រាប់គល់ស្រក្រៃចាំយើងហាន់ចុងក្រោយបំផុតហើយចាំយើងដាក់ក៏បានដែរអញ្ចឹងគ្រឿងផ្សំទាំងអស់គឺតម្រូវឲ្យចូលគ្នាសពណាបងប្អូនមិនមានដុំផ្សេងផ្សេងគ្នាទេគឺយើងតម្រូវឲ្យវាចូលគ្នាសពបែបហ្នឹងណាចាអញ្ចឹងពេលដែលយើងចាច្រាំវាຫມត់ចូលគ្នាហើយយើងទុកវាម្លែកមកយើងចាប់ដាក់មកហាន់គល់ស្រក្រៃដើម្បីច្រាំគល់ស្រក្រៃរបស់យើងនេះឲ្យរៀងល្អិតបន្តិចមកចាំយកសាច់ជ្រូកមកដាក់មកច្រាំម្ដងទៀតណាកាន់តែຫມត់ល្អិតចូលជាតិគ្នាចាអញ្ចឹងយើងធ្វើការច្រាំមិនគ្រឿងរួយរាល់ហើយយើងយកសាច់ជ្រូកយើងហ្នឹងមកចាដាក់លាយជាមួយនឹងគល់ស្រក្រៃយើងមកបងប្អូនចាបន្ទាប់ពីដាក់លាយជាមួយគល់ស្រក្រៃហើយយើងចាំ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 វាឲ្យចូលជាតិមួយចាំយើងប៉ាតវាដូចក្នុងវីដេអូនេះខ្ញុំហ្នឹងណាចាយើងប៉ាតវាមកយើងប៉ាតវាឲ្យសອບសອບចឹងហើយចាំយើងយកកបិតរបស់យើងមកច្រាំតិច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 បែបហ្នឹងបងប្អូនចាំកាលនេះខ្ញុំនៅពីក្មេងគឺយើងអត់ដាក់សាច់ជ្រូកទេយើងច្រាំតែប្រហុកតែទេពេលចឹងយើងអាំងអត់ចាំបាច់ទ្របអីក៏វាអត់ធ្លាក់ដែរបើសិនជាប្រហុកហ្នឹងមានសំណើមខ្លាំងអាហ្នឹងវាធ្លាក់ប៉ុន្តែបើប្រហុកហ្នឹងស្ងួតអត់ធ្លាក់ទេអានេះបើសិនជានាងខ្ញុំអត់ដាក់ស្លឹកចឹងទេគឺវាអាចធ្លាក់ព្រោះរិសាវាមានជាសាច់ជ្រូកណាអញ្ចឹងយើងប្រយ័ត្នប្រយែងទៅចាអញ្ចឹងយើងអាំងវាបែបហ្នឹងមកចាពេលយើងហាន់បែបអាំងបែបហ្នឹងក៏មានជាទឹកហូរបងប្អូនចាអានេះអត់ត្រូវក្រៀមល្អទេយើងត្រឡប់ម្ដងទៀតបានក្រៀមចាមុខម្ហូបមួយមុខនេះចុះបាយមែនតើបងប្អូនអើយនិយាយវិថាអើយញ៉ាំនៅផ្ទះក៏ឆ្ងាញ់ញ៉ាំនៅជនបទសុខស្រែក៏ឆ្ងាញ់ដែរជាពិសេសអាពេលមេឃភ្លៀងមេឃលឹមអីហ្នឹងអើយឆ្ងាញ់ណាស់បងប្អូនអើយចាអញ្ចឹងនេះខ្ញុំសូមថ្លែងអំណរគុណបងប្អូនដែលតែងតែគាំទ្រក៏ដូចជាទស្សនាវីដេអូចាជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អរកទទួលទានមានបានចាកុំភ្លេចជួយ share វីដេអូក៏ដូចជា follow page ឲ្យនេះខ្ញុំមួយផងអរគុណច្រើនជម្រាបលា bye bye